ជាសូមគោរពជំរាបសួរបងប្អូនប្រិយមិត្តដែលនិយមតាមដានស្ដាប់នៅរាល់ព័ត៌មាននិងចំណេះដឹងផ្សេងផ្សេងតាមបណ្ដាញសង្គម YouTube ទាំងអស់គ្នាថ្ងៃនេះ Channel យើងខ្ញុំបាននាំអារម្មណ៍ប្រិយមិត្តមកជួបអត្ថបទព័ត៌មានមួយមានចំណងជើងថាក្រោយពីផ្ទុះកក្រើករឿងវីរុសកូវីដ-19រួចមកស្រាប់តែលោកអុកញ៉ាដួងឆៃបានចេញវីដេអូនិយាយរៀបរាប់ថាចាតែមិនចូលអត្ថបទព័ត៌មាននេះកាន់តែលំអិតសូមប្រិយមិត្តមេត្តាជួយចុច Subscribe និង Like ឲ្យ Channel យើងខ្ញុំម្នាក់មួយផងចុច Subscribe រួចហើយសូមកុំភ្លេចចុចនៅសញ្ញាកណ្ដឹងដើម្បីទទួលបាននូវព័ត៌មានថ្មីថ្មីបន្ថែមទៀតដោយដែលប្រិយមិត្តបានទទួលជ្រាបរួចមកហើយដែលមួយរយៈពេលមកនេះវីរុសផ្លូវដង្ហើមថ្មីកូវីដ-19បាននឹងកំពុងឆ្លងទៅកាន់មនុស្សជាច្រើនពាន់នាក់នៅតាមបណ្ដាប្រទេសមួយចំនួនដែលមានប្រភពចេញពីទីក្រុងវូហាននៃខេត្តហ៊ឺបៃភាគកណ្ដាលប្រទេសចិនចាដែលវីរុសថ្មីមួយនេះបាននឹងកំពុងតែបង្កជាក្តីបារម្ភយ៉ាងខ្លាំងដល់ពិភពលោកទាំងមូលចាអង្គការសុខភាពពិភពលោករបស់អង្គការសហប្រជាជាតិបានសម្រេចប្រកាសអាសន្នកម្រិតពិភពលោកនៃការរីករាលដាលការឆ្លងវីរុសផ្លូវដង្ហើមថ្មីកូវីដ-19ដែលទោះចេញពីប្រទេសចិនចាភ្នាក់ងារអង្គការសុខភាពពិភពលោកនេះចាត់ទុកស្ថានភាពបែបនេះគឺជាកម្រិតប្រកាសអាសន្នពិភពលោកហើយនឹងបង្កឲ្យប៉ះពាល់ដល់ប្រទេសជាច្រើនដែលចាំបាច់តម្រូវឲ្យមានការឆ្លើយតបសហប្រតិបត្តិការអន្តរជាតិចាគួរបញ្ជាក់ថាចំពោះវីរុសផ្លូវដង្ហើមថ្មីដែលបាននឹងកំពុងទុះឡើងយ៉ាងខ្លាំងនៅក្នុងប្រទេសចិននិងទូទាំងពិភពលោកនាពេលនេះដែលមនុស្សភាគច្រើនបានស្គាល់ថាវីរុសកូវីដ-19ប៉ុន្តែនេះមិនមែនជាឈ្មោះរបស់វាឡើយខណៈក្នុងពេលប៉ុន្មានថ្ងៃខាងមុខនេះអ្នកវិទ្យាសាស្ត្រនឹងប្រកាសពីការដាក់ឈ្មោះជាផ្លូវការឲ្យវីរុសនេះផងដែរជាសូមជម្រាបថាគិតត្រឹមថ្ងៃពុធម្សិលមិញនេះចំនួនមនុស្សស្លាប់ដោយសារវីរុសកូវីដ-19ថ្មីបានកើនឡើងដល់490នាក់ហើយខណៈមនុស្សរហូតដល់ទៅ24,324នាក់បានឆ្លងចាក្នុងនោះដែរជនជាតិចិន892នាក់ផ្សេងទៀតក៏បានចាក់ចេញពីមន្ទីរពេទ្យផ្សេងដែរចាសំទោសផងដែរក្រោយពួកគេជាសះស្បើយពីជំងឺបង្កឡើងដោយវីរុសកូវីដ-19ថ្មីដែលកំពុងកើតឡើងនៅខេត្តនិងតំបន់ចំនួន31ទូទាំងប្រទេសចិនចាយ៉ាងណាមិញកាលពីយប់មិញនេះត្រូវនឹងថ្ងៃទី6ខែកុម្ភៈឆ្នាំ2020លោកអុកញ៉ាដួងឆៃបានចេញមុខធ្វើការឡាយជាវីដេអូនិយាយទាក់ទងនឹងវីរុសកូវីដ-19ថ្មីខណៈវីរុសនោះកំពុងកើតមានមួយករណីនៅលើទឹកដីកម្ពុជាដែលលោកមិនបានបង្ហាញពីក្តីបារម្ភខ្លាំងនោះទេចាចង់ជម្រាបច្បាស់សូមប្រិយមិត្តទស្សនាឃ្លីបវីដេអូឡាយរបស់លោកដួងឆៃនឹងតទៅចាអត្ថបទព័ត៌មាននេះមានតែប៉ុណ្ណឹងដើម្បីទទួលបាននូវព័ត៌មានថ្មីថ្មីបន្ថែមទៀតពី Channel យើងខ្ញុំសូមប្រិយមិត្តមេត្តាជួយចុច Subscribe និង Like ឲ្យ Channel យើងខ្ញុំ Channel យើងខ្ញុំសូមអរគុណនិងសូមគោរពលា